សូមអញ្ជើញលោកអ្នកនាងចុច Like ឬចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងផ្សេងទៀតបានកិច្ចព្រមព្រៀងតេតិនទៅនឹងអធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតនិងឯកភាពជាតិកម្ពុជាប្រទេសដែលបានចូលរួមអូស្ត្រាលីប្រ៊ុយណេដេរូសាឡឹមកម្ពុជាកាណាដាសាធារណរដ្ឋប្រជាមានិតចិនសាធារណរដ្ឋបារាំងសាធារណរដ្ឋឥណ្ឌាសាធារណរដ្ឋឥណ្ឌូនេស៊ីជប៉ុនសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវប្រទេសម៉ាឡេស៊ីសាធារណរដ្ឋហ្វីលីពីនសាធារណរដ្ឋសិង្ហបុរីរាជាណាចក្រថៃឡង់សហភាពសាធារណរដ្ឋសង្គមនិយមសូវៀតចក្រភពអង់គ្លេសអៀរឡង់ខាងជើងសហរដ្ឋអាមេរិកសាធារណរដ្ឋសង្គមនិយមវៀតណាមនិងសាធារណរដ្ឋសហព័ន្ធសង្គមនិយមយូហ្គោស្លាវីដែលមានវត្តមានរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិដែលជឿជាក់ថាដំណោះស្រាយនយោបាយរួមមួយសម្រាប់កម្ពុជាមានសារៈសំខាន់សម្រាប់គោលដៅយូរអង្វែងនៃការរក្សាសន្តិភាពនិងសន្តិសុខនៅអាស៊ីអាគ្នេយ៍ដោយរំលឹកឡើងវិញនូវកាតព្វកិច្ចរបស់ខ្លួនស្របតាមរដ្ឋធម្មនុញ្ញអង្គការសហប្រជាជាតិនិងបទបញ្ញត្តិនៃច្បាប់អន្តរជាតិដទៃទៀតដែលចាត់ទុកថាការគោរពដល់ពេញលិញនៅគោលការណ៍មិនជ្រៀតជ្រែកនិងមិនអន្តរាគមចូលកិច្ចការផ្ទៃក្នុងនិងកិច្ចការក្រៅប្រទេសរបស់បណ្ដារដ្ឋគឺមានសារៈសំខាន់ដ៏ធំបំផុតសម្រាប់ថែរក្សាសន្តិភាពនិងសន្តិសុខអន្តរជាតិដោយអះអាងឡើងវិញអំពីសិទ្ធិមិនអាចបាត់បង់បានរបស់បណ្ដារដ្ឋដើម្បីសម្រេចដោយសេរីនៅប្រព័ន្ធនយោបាយសេដ្ឋកិច្ចវប្បធម៌និងសង្គមរបស់ខ្លួនស្របតាមគោលបំណងរបស់ប្រជាជនខ្លួនដោយគ្មានការជ្រៀតជ្រែកនិងមិនមានការបង្ខិតបង្ខំឬគំរាមកំហែងពីខាងក្រៅទោះតាមរូបភាពបែបណាមួយដោយចង់ជំរុញការគោរពនិងអនុវត្តតាមសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានស្របតាមធម្មនុញ្ញអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិដែលតែងតាំងដតីទៀតបានព្រមព្រៀងដូចតទៅមាត្រា1កម្ពុជាតាមរយៈឯកសារនេះសន្យាយ៉ាងអឡារិទ្ធថានឹងថែរក្សានិងការពារអធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតនិងឯកភាពជាតិរបស់ខ្លួនអព្យាក្រឹតភាពអចិន្ត្រៃយ៍របស់កម្ពុជានឹងត្រូវប្រកាសហើយនឹងចារទុកក្នុងរដ្ឋធម្មនុញ្ញកម្ពុជាដែលនឹងត្រូវអនុម័តក្រោយពីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវ2ដើម្បីសម្រេចទិសដៅនេះកម្ពុជាសន្យាថាជៀសវាងអំពើណាមួយដែលអាចនាំឲ្យប៉ះពាល់ដល់អធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីរបស់រដ្ឋដទៃទៀតខជៀសវាងចូលរួមក្នុងសម្ព័ន្ធភាពយោធាឬបណ្ដាកិច្ចព្រមព្រៀងយោធាណាមួយនឹងរដ្ឋដទៃទៀតដែលមិនសមស្របតាមអព្យាក្រឹតរបស់ខ្លួនតែប្រការនេះមិនមានផលប៉ះពាល់ដល់សិទ្ធិរបស់កម្ពុជាក្នុងការទទួលយកសម្ភារៈយោធាអាវុធក្របរំសេវនិងជំនួយចាំបាច់ដែលអាចឲ្យកម្ពុជាអនុវត្តសិទ្ធិដ៏ពេញលេញរបស់ខ្លួនដើម្បីស្វ័យការពារនិងដើម្បីថែរក្សាច្បាប់និងសន្តិភាពក៏ជៀសវាងជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់រដ្ឋដទៃទៀតដោយផ្ទាល់ឬដោយប្រយោលទោះតាមរូបភាពណាក៏ដោយខបញ្ចប់សន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយដែលមិនសមស្របទៅនឹងអធិបតេយ្យឯករាជ្យ
បូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតនិងឯកភាពជាតិរបស់ខ្លួនងជៀសវាងគម្រាមកំហែងឬប្រើកម្លាំងប្រឆាំងនឹងបូរណភាពដែនដីឬឯករាជ្យនយោបាយនៃរដ្ឋណាមួយឬដោយអរិយាប័ត្រណាមួយដែលមិនសមស្របនឹងគោលបំណងរបស់អង្គការសហប្រជាជាតិចដោះស្រាយរាល់ចំនួនជាមួយនឹងរដ្ឋដទៃទៀតដោយសន្តិវិធីឆជៀសវាងប្រើដែនដីរបស់ខ្លួនឬដែនដីរបស់រដ្ឋដទៃទៀតដើម្បីធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីរបស់រដ្ឋដទៃទៀតចជៀសវាងអនុញ្ញាតឲ្យបញ្ចូលឬដាក់ទីតាំងកងកម្លាំងបរទេសរួមទាំងបុគ្គលិកយោធាទោះក្នុងរូបភាពណាក៏ដោយនៅក្នុងកម្ពុជានិងទប់ស្កាត់ការបង្កើតឬរក្សាទុកមូលដ្ឋានយោធាបរទេសចំណុចបង្អែកឬទីកន្លែងមជ្ឈបាយនៅកម្ពុជាឡើយលើកលែងតែមានការអនុញ្ញាតរបស់អង្គការសហប្រជាជាតិសម្រាប់អនុវត្តនៅដំណាក់ស្រាយនយោបាយរួមមួយមាត្រា2 1ភាគីនានាក្នុងកិច្ចព្រមព្រៀងនេះតាមរយៈនេះសន្យាយ៉ាងអឡារិកថាទទួលស្គាល់និងគោរពគ្រប់បែបយ៉ាងទាំងអស់ដល់អធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតនិងឯកភាពជាតិកម្ពុជា2ដើម្បីសម្រេចទិសដៅនេះភាគីទាំងនេះសន្យាថាកជៀសវាងចូលរួមក្នុងបកសម្ព័ន្ធយោធាណាមួយឬក៏ក្នុងកិច្ចព្រមព្រៀងយោធាផ្សេងណាជាមួយកម្ពុជាដែលមិនសមស្របនឹងអព្យាក្រឹតរបស់កម្ពុជាតែប្រការទាំងនេះមិនធ្វើឲ្យប៉ះពាល់ដល់សិទ្ធិកម្ពុជាក្នុងការទទួលសម្ភារៈយោធាអាវុធគ្រាប់រំសេវនិងជំនួយដែលចាំបាច់ដើម្បីឲ្យកម្ពុជាប្រើប្រាស់នូវសិទ្ធិដ៏ពេញលេញរបស់ខ្លួនសម្រាប់ការពារខ្លួនដើម្បីរក្សាច្បាប់និងសន្តិភាពខជៀសវាងជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងកម្ពុជាទោះក្នុងរូបភាពណាមួយក៏ដោយទោះដោយផ្ទាល់ក្តីឬដោយប្រយោលក្តីកជៀសវាងគម្រាមកំហែងឬក៏ប្រើប្រាស់កម្លាំងប្រឆាំងនឹងបូរណភាពដែនដីឬក៏ឯករាជ្យខាងនយោបាយរបស់កម្ពុជាក្នុងរូបភាពណាមួយដែលមិនសមស្របនឹងគោលបំណងរបស់អង្គការសហប្រជាជាតិខដោះស្រាយរាល់ចំនួនជាមួយកម្ពុជាដោយសន្តិវិធីងជៀសវាងប្រើប្រាស់ទឹកដីរបស់ខ្លួនឬទឹកដីរបស់រដ្ឋដទៃទៀតដើម្បីធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតនិងឯកភាពជាតិរបស់កម្ពុជាចជៀសវាងប្រើប្រាស់ទឹកដីកម្ពុជាដើម្បីធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យឯករាជ្យនិងបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីរបស់រដ្ឋដទៃទៀតឆជៀសវាងបញ្ចូលឬតាំងមូលដ្ឋានកងកម្លាំងបរទេសរួមទាំងបុគ្គលិកយោធានៅក្នុងកម្ពុជាទោះក្នុងរូបភាពណាក៏ដោយនិងជៀសវាងបង្កើតឬក៏រក្សាទុកនៅមូលដ្ឋានយោធាចំណុចបង្អែកឬទីតាំងមជ្ឈបាយនៅក្នុងកម្ពុជាលើកលែងតែមានការអនុញ្ញាតពីអង្គការសហប្រជាជាតិសម្រាប់ការអនុវត្តនៅដំណោះស្រាយនយោបាយរួមមួយមាត្រា3 1មនុស្សទាំងអស់នៅកម្ពុជាត្រូវមានសិទ្ធិនិងសេរីភាពដែលបានចែងនៅក្នុងសេចក្តីថ្លែងការណ៍ជាសកលស្តីពីសិទ្ធិមនុស្សនិងច្បាប់អន្តរជាតិតក្កិននិងសិទ្ធិមនុស្សដទៃទៀត2ក្នុងគោលដៅនេះក៏កម្ពុជាសន្យាថាធានាគោរពនិងប្រតិបត្តិតាមសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋាននៅកម្ពុជាគាំទ្រសិទ្ធិពលរដ្ឋកម្ពុជាទាំងអស់ដើម្បីធ្វើសកម្មភាពដែលជំរុញនឹងការការពារសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានចាត់វិធានការដ៏មានប្រ
សិទ្ធភាពដើម្បីធានាកុំឲ្យនយោបាយនិងអំពើប្រព្រឹត្តនៅក្នុងអតីតកាលវិលត្រឡប់មកជាដាច់ខាតចូលរួមក្នុងកិច្ចព្រមព្រៀងអន្តរជាតិស្ដីពីសិទ្ធិមនុស្សដែលតេតិនខភាគីឯទៀតដែលចូលរួមក្នុងកិច្ចព្រមព្រៀងនេះសន្យាបង្កើននិងលើកទឹកចិត្តដល់ការគោរពនិងអនុវត្តតាមសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋាននៅកម្ពុជាដោយដែលមានចែងក្នុងកិច្ចព្រមព្រៀងអន្តរជាតិដើម្បីជាពិសេសទប់ស្កាត់កុំឲ្យមានការរំលោភសិទ្ធិមនុស្សឡើងវិញ3គណៈកម្មការអំពីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជារួមទាំងក្នុងករណីចាំបាច់ចាត់តាំងអ្នករាយការណ៍ពិសេសម្នាក់ដែលត្រូវរាយការណ៍អំពីលទ្ធផលនៃការរកឃើញរបស់ខ្លួនជារៀងរាល់ឆ្នាំជូនទៅគណៈកម្មការនិងទៅមហាសន្និបាតអង្គការសហប្រជាជាតិមាត្រា4ភាគីដែលចុះកិច្ចព្រមព្រៀងនេះអំពាវនាវដល់រដ្ឋដទៃទៀតឲ្យទទួលស្គាល់និងគោរពគ្រប់បែបយ៉ាងដល់អធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតនិងឯកភាពជាតិរបស់កម្ពុជាហើយជៀសវាងធ្វើអំពើដែលមិនស្របនឹងគោលការណ៍ទាំងនោះឬដែលមិនស្របទៅនឹងប្រការដទៃទៀតនៃកិច្ចព្រមព្រៀងនេះមាត្រា5 1ក្នុងករណីមានការរំលោភឬការគំរាមកំហែងរំលោភលើអធិបតេយ្យឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតឬឯកភាពជាតិនៃកម្ពុជាឬលើការបដិញ្ញាអនុវត្តដទៃទៀតណាមួយក្នុងកិច្ចព្រមព្រៀងនេះបណ្ដាភាគីក្នុងកិច្ចព្រមព្រៀងធ្វើការពិគ្រោះជាបន្ទាន់ដើម្បីអនុម័តរាល់វិធានការសមស្របដើម្បីធានាការគោរពដល់ការបដិញ្ញាចិត្តទាំងនោះនិងដោះស្រាយរាល់ការរំលោភទាំងនោះតាមមធ្យោបាយដោយសន្តិវិធី2វិធានការបែបនេះក្នុងចំណោមវិធានការផ្សេងទៀតអាចរួមមានការរាយការណ៍នៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឬប្រើប្រាស់មធ្យោបាយដំណោះស្រាយនៅទំនាស់ដោយសន្តិវិធីយោងទៅតាមមាត្រា33នៃធម្មនុញ្ញអង្គការសហប្រជាជាតិ3បណ្ដាភាគីក្នុងកិច្ចព្រមព្រៀងនេះក៏អាចសុំការឧបត្ថម្ភពីសហប្រធាននៃសន្និសីទប៉ារីសស្ដីពីកម្ពុជាដែរ4ក្នុងករណីមានការរំលោភយ៉ាងធ្ងន់ធ្ងរលើសិទ្ធិមនុស្សនៅកម្ពុជាភាគីក្នុងកិច្ចព្រមព្រៀងត្រូវស្នើដល់អង្គការមានសមត្ថកិច្ចរបស់អង្គការសហប្រជាជាតិឲ្យចាត់វិធានការដតីទៀតដែលសមស្របដើម្បីទប់ស្កាត់និងលុបបំបាត់ការរំលោភបែបនេះដោយស្របតាមច្បាប់អន្តរជាតិដែលតែងតាំងមាត្រា6កិច្ចព្រមព្រៀងនេះនឹងចូលជាធរមាននៅពេលចុះហត្ថលេខាមាត្រា7កិច្ចព្រមព្រៀងនេះត្រូវទុកចំហសម្រាប់រដ្ឋទាំងអស់ចូលរួមពាក្យសុំចូលជាផ្លូវការត្រូវតម្កល់ទុកនៅរដ្ឋាភិបាលសាធារណរដ្ឋបារាំងនិងសាធារណរដ្ឋឥណ្ឌូនេស៊ីសម្រាប់រដ្ឋនីមួយៗដែលចូលរួមក្នុងកិច្ចព្រមព្រៀងនេះពាក្យសុំចូលនោះត្រូវចូលជាធរមាននៅថ្ងៃតម្កល់ទុកពាក្យសុំចូលរួមរបស់ខ្លួនមាត្រា8ច្បាប់ដើមនៃកិច្ចព្រមព្រៀងនេះដែលមានជាភាសាចិនភាសាអង់គ្លេសភាសាបារាំងភាសាខ្មែរនិងរុស្ស៊ីដែលមានតម្លៃដូចគ្នាត្រូវដាក់តម្កល់ទុកនៅរដ្ឋាភិបាលនៃសាធារណរដ្ឋបារាំងនិងសាធារណរដ្ឋឥណ្ឌូនេស៊ីដែលនឹងបញ្ជូននៅច្បាប់ចម្លងដែលបានបញ្ជាក់ត្រឹមត្រូវហើយទៅឲ្យរដ្ឋាភិបាលនៃរដ្ឋដទៃដែលចូលរួមក្នុងសន្និសីទប៉ារីសស្ដីពីកម្ពុជានិងជូនទៅលោកអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីជាសក្ខីភាពបណ្ដាប្រតិភូពេញសមត្ថកិច្ចត្រូវមាននាមខាងក្រោមដែលទទួលសិទ្ធិត្រឹមត្រូវហើយនោះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះធ្វើនៅទីក្រុងប៉ារីសថ្ងៃទី23ខែតុលាឆ្នាំ1991